សួស្តីទាំងអស់គ្នា okay ខានចេញវីដេអូយូរខានអឺឮសំឡេងយូរអញ្ចឹងថ្ងៃនេះទៅសូត្រពំនោលមួយបទទាំងអស់គ្នាហើយជួយ comment ផងថានៅក្នុងបទអីដែរ okay, let we go. និទានដំណាលកាលព្រះមនី សារពេចមនីចោមលោកា ចាប់ជាតិជាចាបសកណានៃព្រៃព្រឹក្សាហមពៀនឋាន មានទាំងសម្បុកទុកកូនខ្ចីឲ្យជាបាក់សីថែរក្សា បាក់សាហោះហើរភ្នែកឆ្លេឆ្លាឃើញផ្កាគ្មៀតខ្មៃចលំអងលុះព្រះតនករះបញ្ចេញរស្មី បាក់សាស្ទើខ្សៃជាប់ក្នុងផ្កាឯជាបបាក់សីនិងបុតភ្ងាចាំទាំងសោកាឯសម្បុក ចាំបាត់ចាំបាត់ពុំឃើញមក កើតក្តីនឹកភ្នោកចុកសង្ស័យបែរទៅមានញីទីណាថ្មីភ្លេចជាបបាក់សីជាភរិយា បាហើទៅបាត់ស្ងាត់សោះសូនមិនគិតដល់កូនអត់អាហារត្រូវភ្លើងព្រៃឆាបឆេះអាត្មា ប្រហារកូនថ្លៃខ្សែជាបជន ជួយ comment ផងថានៅក្នុងបទអីបាយ។